ពុះអាក៏ចុកពុះលីពោះបងប្អូនណាអរគុណច្រើនអឺជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាដែលគឺបងប្អូនទាំងគ្នាដែលត្រូវការប្រេងកាឡាត្រូវការតំណាងចែកចាយឬមួយបងប្អូនតាមដេប៉ូឬមួយតាមតាប់តូបចាប់ហួយតាមអីដែលត្រូវការប្រេងកាឡាសញ្ញាគោមាសបងប្អូនអាចបាត់បងមកផេកគោមាសផ្ទាល់បានឬបងប្អូនមកខ្ញុំបានហើយប្រេងកាឡាគោមាសនេះគឺរបស់ខ្មែរសុទ្ធបងប្អូនទាំងគ្នាណារបស់ខ្មែរសុទ្ធដើម្បីយើងទ្រាំទ្រផលិតផលខ្មែរជួយកសិករខ្មែរដើម្បីខ្មែររបស់គ្នាបងប្អូនហើយមានរោងចក្រមានអីត្រឹមត្រូវនៅខ្មែររបស់មិនមែនតែយកមកគេមកវាយ QR code វាយអីជារបស់ខ្មែរទេបងប្អូនយើងមានជា brand របស់យើងត្រឹមត្រូវយើងមាននេះគឺមាន QR code ត្រឹមត្រូវមកចប់បងប្អូនអរគ្នាចឹងបងប្អូនត្រូវមានបានចង់បានប្រេងកាឡាដែលល្អដែលមានគុណភាពល្អពូកែរបស់ខ្មែរស្នាដៃកូនខ្មែរប្រព្រឹត្តបងប្អូនប្រេងកាឡាសញ្ញាគូមាសហើយបងប្អូនទាំងអស់ដែលត្រូវតំណាងចាត់ត្រូវការយកទៅចែកចាយបងប្អូនអាចម្ដងទៅ page គូមាសប្រេងកាឡាគូមាសហើយជាបងប្អូនដែលចាប់ហួយបងប្អូនត្រូវការទិញ5ឡូ10ឡូ20ឡូ30ឡូ1ឡូ2ឡូបងប្អូនអាចតាក់ទងទៅ page របស់ប្រេងកាឡាសញ្ញាគូមាសឬបងប្អូនតាក់ទងតាមរបស់ខ្ញុំ page របស់នេះស្មាច់0ទូរស័ព្ទ098 389 3ដើមចំពោះมันអាចតាក់ទងអាចខ្ញុំចែកចាយបានបងប្អូនណាបងប្អូនត្រូវការ1ឡូ2ឡូ3ឡូបងប្អូនអាចតាក់ទងមកខ្ញុំបានហើយប្រេងកាឡាគូមាសនេះជួយបានច្រើនមែនទែនបងប្អូនកុកខ្យល់យើងត្រូវការកុកខ្យល់យើងបាច់រកប្រេងច័ន្ទដូលេទៅបងប្អូនយើងយកប្រេងកាឡាគូមាសនេះកុកខ្យល់មិនអាចមិនឲ្យយើងរបកស្បែកឲ្យយើងកាហាយឲ្យយើងស្រួលបងប្អូនហើយមួយទៀតដូចបងប្អូនដូចជាវិលមុខរួយកចង់ក្អួតចុកពោះយើងអាចសម្រួលបានច្រើនណាស់បងប្អូនណាពេលកន្លងញ៉ាគូមាននេះបងប្អូនមានបញ្ហាដូចដើរទៅខ្លោះព្រិចសត្វល្អិតសត្វល្អិតតិចខាំបងប្អូនយកមកលាបយកនេះហើយទី1ល្អមែនទែនប្រេងសាច់ប្រេងកាឡាស្ងួតល្អបងប្អូនហើយឈ្ងុយចេញមកក៏អូបមានជាតិសំណើមធ្វើមិនឲ្យរូលមិនឲ្យលមាស់ប្រេងកាឡាសញ្ញាគុំនេះពិតជាល្អមែនបងប្អូនចឹងបងប្អូនដែលត្រូវការប្រេងកាឡាយកដាក់តាមទូចហួយលក់តាមហ្វាម៉ាស៊ីបងប្អូនអាចទៅនៅក្នុងមកខ្ញុំបានឬមួយដែលបងប្អូនដែលអ្នកប្រើប្រាស់ដែលត្រូវការទិញបងប្អូនអាចរកតាមហ្វាម៉ាស៊ីតាមហូតូចាប់ហួយដែលចិត្តផ្ទះអត់រំលែកទីបំផុតបាទជាចុងក្រោយខ្ញុំសូមអរគុណច្រើនបាទអរគុណបាទចឹងបងប្អូនដែលមានបញ្ហាដូចខ្ញុំពីកន្លះសញ្ញាគោមាសដែលមានបញ្ហាដូចជាគង់ដូចខ្ញុំបងប្អូនយើងលាបហើយយើងរឹតវាបងប្អូនបាទបាទគង់ខ្ញុំឈឺបងប្អូនបាទហើយរឹតយើងដើរទៅណាមិនណាស្រួលបងប្អូនបាទរឹតចឹងមកបាទបាទមើលហើយក្អូបហើយមិនបើមានបញ្ហាដូចជាសត្វល្អិតតិចបងប្អូនគាត់តែយើងបៀតទេយើងលាបពេកអត់មានរូលមានលំហអីទេបងប្អូនបាទហើយកវ៉ាន់យើងរឹតបានស្រួលបងប្អូនតែកុំភ្លេចជួយបងប្អូនបងប្អូនណាពេលកន្លះញ៉ាំគុំហើយបើយើងចុកពោះលីពោះអេមើលពោះអេដល់ក៏ចុកពោះលីពោះបងប្អូនណាអរគុណច្រើន។